ខ្ញុំឃើញថាពួកគាត់អះអាងថាខ្លួនគាត់ជាសកម្មជនប៉ិនសួរគាត់ថាតើដើម្បីខ្លាយខ្លួនជាសកម្មជននោះគាត់មានអាជីពជាអ្នកបកឋានទេឬគាត់មានអាជីពជាអ្នកបកឋានបានទទួលស្គាល់ពួកគាត់អះអាងថាខ្លួនគាត់ជាសកម្មជនប៉ិនសួរគាត់ថាតើដើម្បីខ្លាយខ្លួនជាសកម្មជននោះគាត់មានអាជីពជាអ្នកបកឋានទេឬគាត់មានអាជីពជាអ្នកបកឋានបានទទួលស្គាល់អញ្ជើញមកធ្វើការជាមួយខ្ញុំខ្ញុំកំពុងត្រូវការក្រុមបកឋានត្រូវការបាទខ្ញុំស្វាគមន៍គ្រប់គ្នាទាំងអស់ដែលឆ្លាញ់បកឋានកាលណាយើងឆ្លាញ់បកឋានយើងឆ្លាញ់តែយើងទេបាទប៉ុន្តែផ្ទុយទៅវិញបើយើងឆ្លាញ់បកឋាននៅពេលដែលយើងមានអាជីពមានជំនាញយើងចេះដើរនិយាយទៅពាក្យមួយម៉ាត់អ្នកផ្សេងទៀតយកទៅនិយាយក្អែកមួយទៅជាក្អែក10បាទអញ្ចឹងខ្ញុំសុំថាដើម្បីខ្លាយខ្លួនទៅជាសកម្មជនគបបីណាធ្វើការសិក្សាឲ្យខ្លាយខ្លួនទៅជាអាជីពច្បាស់លាស់ទាំងការគិតការនិយាយស្ដីទាំងការធ្វើដើម្បីនាំមកនៅអត្ថប្រយោជន៍ដល់ប្រជាជនកម្ពុជាយើងកុំចេះតែថាហើយមិនទទួលខុសត្រូវបាទបាទកុំចេះតែសម្ដែងហើយមិនទទួលខុសត្រូវចំពោះខ្ញុំខ្ញុំស្វាគមន៍